ទស្សនាអ្នកទាំងអស់គ្នាអេបថាប៉ាលើគឺយើងអាចដាក់ភាសាអង់គ្លេសបានទេបងប្អូនអរគ្នាហ្នឹងហើយឥឡូវមកខាត់ពេលយូរយើងចូលទៅកាន់កម្មវិធីថាប៉ាមកអូខេជាដំបូងបងប្អូនអរគ្នាបើកមកគឺវាមានទម្រង់បែបនេះអញ្ចឹងបងប្អូនអរគ្នាចុចកន្លែងក្បាលមនុស្សមក Water ថាប៉ាហ្នឹងបន្ទាប់មកបងប្អូនអរគ្នាចូលទៅកន្លែង setting ចិនគេហៅ setting ហ្នឹងអូខេបន្ទាប់មកបងប្អូនអរគ្នាចុចកន្លែងគួរជានេះតំបន់ហ្នឹងហ្នឹងហើយកន្លែងនេះវាពេលដែលយើងអត់តន់ដោគឺវាចេញទម្រង់ប្រទេសខ្មែរយើងជាប្រជាអញ្ចឹងយើងដូរមកស៊ីនជាប៉មកគឺទៅប្រដូចយើងបដូរទៅសង្ហបរិយបងប្អូនអរគ្នាអូខេឲ្យគ្រីអញ្ចឹងមកបន្តមកបងប្អូនអរគ្នាចុចឡើង Children អូខេអញ្ចឹងយើងបដូរបានសម្រាប់យីបន្តមកយើងធ្វើការបិទ App ថោប៉ៅសិនបន្តមកបងប្អូនអរគ្នាធ្វើការបើកថោប៉ៅវិញមកបន្តមកបងប្អូនអរគ្នាចុចឡើង Water ថោប៉ៅបន្តមកយើងចុចឡើង Setting នឹងឡើង Setting នឹងបងប្អូនអរគ្នាហ្នឹងហើយបន្តមកបងប្អូនអរគ្នាយកកន្លែងតំបន់ណាដែរមកអូខេបន្តមកបងប្អូនអរគ្នាឃើញទម្រង់បែបនេះចុចកន្លែងចុងវិញហ្នឹងបន្តមកយើងដូរដាក់អង់គ្លេសវិញមកអូខេជាការស្រាច់បន្តមកបងប្អូនអរគ្នាចុចកន្លែង confirm មកអូខេអញ្ចឹងត្រូវបើបងប្អូនអរគ្នាបដូរទៅជាភាសាអង់គ្លេសវិញហើយហ្នឹងហើយវីដេអូខ្ញុំក៏មានតែប៉ុណ្ណឹងទេអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះហើយកុំភ្លេចជួយធ្វើការ Subscribe YouTube Channel ខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ